ជំរាបសួរបងប្អូនចាដល់ម៉ោងញ៉ាំរាជនីកំមុំហើយអញ្ចឹងឥឡូវនេះថ្ងៃ10ថ្ងៃ10រាជនីកំមុំចូលស្តុកគឺពណ៌បៃតងបងប្អូនណារាជនីកំមុំពណ៌បៃតងឥឡូវនេះគឺម៉ោងប្រហែលហើយម៉ោងប្រហែលនេះម៉ោង10យប់ចា10យប់ហើយជាពេលដែលយើងញ៉ាំរាជនីកំមុំទាំងអស់គ្នាណោះចានេះគឺរាជនីកំមុំឆុងជាមួយទឹកក្តៅអ៊ុនៗញ៉ាំជារៀងរាល់ថ្ងៃជួយឲ្យសាច់ស្អាតជួយឲ្យវិលទៅរកភាពក្រមុំម្ដងទៀតបងប្អូនណាហើយជួយឲ្យដើមទ្រូងតឹងណែនមិនជាធ្លាក់សម្រាប់អ្នកអំបៅដាក់កូនជួយឲ្យបាត់បញ្ហាឈឺឆ្អឹងឆ្អែងឈឺចង្កេះឈឺជង្គង់ស្ពតឆ្អឹងសម្រាប់ម៉ាក់អ៊ំដែលអស់រដូវហើយជួយឲ្យរដូវមកទៀងទាត់ចាបំបត្តិបញ្ហារាំងដូវជួយការពារមហារីកមាត់ស្បូនជួយកាត់បន្ថយជាំឈាមហើយមុនអកម៉ូនបានទៀតចាអញ្ចឹងអត្ថប្រយោជន៍រាជនីក្រមុំរបស់សម្រាប់ធម្មជាតិគឺច្រើនមែនតើអញ្ចឹងបានខ្ញុំនិយាយថារាជនីកំមុំហើយដូចសារាយសម្បត្តិឃូស៊ីអញ្ចឹងឃូស៊ីហើយនេះគឺឃូស៊ីនារីកាន់តែញ៉ាំសាច់កាន់តែស្អាតថ្មីជាងវ័យមិនងាយចាស់សុខភាពល្អចាអឺជាពិសេសគឺវល់ទៅរកភាពកំមុំម្ដងទៀតអញ្ចឹងចាំកុំភ្លេចណាថ្ងៃ10នេះគឺចូលស្តុកហើយបងប្អូនអ្នកកក់ថ្ងៃ10ហ្នឹងគឺថ្ងៃ10ថ្ងៃ11ថ្ងៃ12ហ្នឹងគឺជាពេលវេលាដែលបុគ្គលិកនឹងតាក់ទងទៅកាន់បងប្អូនទាំងអស់គ្នាសូមកុំភ្លេចជឿលើទូរស័ព្ទផងណាចានៅតែទទួលកក់បងប្អូនដែរបើសិនជាចង់បានរាជនីកំមុំសូមឆាតចូលផេកទម្លាក់លេខទូរស័ព្ទពីខ្សែទីតាំងឈុតតូចមាន2មុខតម្លៃ35ដុល្លារបងប្អូនណាតម្លៃធូរថ្លៃទេឈុតតូចមាន2មុខតម្លៃ35ដុល្លារចាឈុតធំ65ដុល្លារមាន4មុខណា4មុខ65ដុល្លារទេតម្លៃថ្លៃទេចាគឺបានថែមប្រេងប្រឡេសម្រាប់ខ្លាញ់ក្បាលពោះអប់ស្បែកឲ្យស្អាតសាច់ចាំជួយបងប្អូនមកឈុតពីឈុតទៀតណាតាមឈុតតូចឈុតធំចាចាឥឡូវនេះគឺខ្ញុំសូមញ៉ាំរាជនីកំមុំបងប្អូនមើលថារាជនីកំមុំល្អយ៉ាងណាហើយសំខាន់គឺអ្នកលក់ញ៉ាំជារៀងរាល់ថ្ងៃចោលទេតោះមកញ៉ាំរាជនីកំមុំបងប្អូនគ្នាតមកជុំនេះឲ្យបងប្អូនណាចានៅពេលយប់នៅក្រុមហ៊ុនវត្តធម្មជាតិគឺយប់ឡើងគឺណាត់គ្នាញ៉ាំរាជនីកំមុំទាំងស្រីទាំងភេទទី3ពួកអីនិយាយអស់ទៅនិយាយមែនបងប្អូនខ្ញុំអត់យល់ហេតុអីក៏គាត់ញ៉ាំរាជនីកំមុំហើយធុងគាត់ឡើងយ៉ាងនេះមើលទៅមើលអត់យល់និយាយមែនណាឲ្យគេមើលទៀតមួយតែរាជនីកំមុំសម្រាប់អ្នកអំបៅដោះកូនណាសម្រាប់អ្នកអំបៅដោះកូនដែលដើមទ្រូងជាធ្លាក់ញ៉ាំទៅគឺដើមទ្រូងឡើងល្អអត់ជាធ្លាក់ទេចាកុំភ្លេចណាបងប្អូនរាជនីកំមុំបងប្អូនញ៉ាំអស់មួយប្រអប់ពីរប្រអប់អីហ្នឹងណាយ៉ាងច្រើនអស់4ប្រអប់គឺកំមុំម្ដងទៀតហើយវាអត់លឿនបងណាខ្ញុំបញ្ជាក់ជូនបងប្អូនឲ្យហើយបើសិនជាបងប្អូនចង់មួយថ្ងៃពីរថ្ងៃ3ថ្ងៃឲ្យកំមុំម្ដងទៀតខ្ញុំអត់មានទេណាខ្ញុំអត់មានទេតែអានេះគឺសំម្ដងទីម្ដងទីតែសុខភាពបងល្អអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចូលចិត្តថាអូអត់ទេខ្ញុំចង់បានអា2ថ្ងៃប្រើ2ថ្ងៃ3ថ្ងៃកំមុំលឿនណាចាអត់មានទេបងប្អូនណាអាលឿនអញ្ចឹងបងគិតខ្លួនឯងទៅថាវាយ៉ាងម៉េចអានេះគឺវាសំម្ដងទីម្ដងទីឆាប់បំផុតកន្លះខែកន្លះខែបងប្អូនទទួលបានផលថាកំមុំម្ដងទៀតហើយយូរបំផុតមួយខែឬក៏មួយខែកន្លះយ៉ាងយូរបំផុតថាគេណាបកស្បូនបងខ្សោយខ្លាំងមែនតើណាសុខភាពស្ត្រីបងគឺខ្សោយខ្លាំងមែនតើអានេះ2ខែ2ខែកំមុំហើយតែភាគច្រើនដែលខ្ញុំទទួលបានផលបាន feedback ពីតំណាងចាស់ចាស់ខ្ញុំគឺកន្លះខែកន្លះខែគាត់ថាគឺឃើញតឹងណែនព្រមធ្វើមាសចាឲ្យកំមុំម្ដងទៀតហើយចាហើយធ្លាក់សអនឹងបាត់ហើយឈឺឆ្អឹងឈឺឆ្អែស្ពតឆ្អឹងគឺបាត់ហើយណាដើមទ្រូងចាប់ដើមតឹងណែម្ដងទៀតហើយស្បែកចាប់ដើមស្អាតភ្លឺថ្លាពីខាងក្នុងហើយជួមឈាមមុនអស់មុនចាប់ដើមបាត់បន្តិចម្ដងទីម្ដងតិចហើយកុំភ្លេចពិសេសគឺស្បែកស្អាតទៀតណារាជនីកំមុំរបស់សម្បោធម្មជាតិផ្ដោតលើស្បែកចាជួយស្បែកបងស្អាតភ្លឺថ្លាមកពីខាងក្នុង
តោះឥឡូវនេះដល់វគ្គញ៉ាំទាំងអស់គ្នាតោះជួយមួយទីងទីងខ្លាច់នេះម៉ៃម៉ៃម៉ៃទីងតោះមួយលើកដាក់ចង្កាអូឈោះខ្លាំងណាស់រាជនីកម្មុំរបស់សម្ដងធម្មជាតិគឺផ្ដោតទៅលើសុខភាពរបស់ស្ត្រីនឹងផ្ដោតលើស្បែករបស់អ្នកប្រើចា៎នៅពេលដែលបងប្អូនញ៉ាំទៅគឺជួយស្បែករបស់បងប្អូនភ្លឺពីខាងក្នុងស្អាតពីខាងក្នុងតែម្ដងអ្នកដែលញ៉ាំរាជនីកម្មុំហើយអ្នកអត់ញ៉ាំរាជនីកម្មុំគឺស្បែកខុសគ្នាចា៎បងណាចា៎អញ្ចឹងព្រៃណាចង់កម្មុំម្ដងទៀតដល់សុខភាពព្រោះអីអ្នកលក់ញ៉ាំបងប្អូនមើលទាំងអស់គ្នាអត់ចា៎ចឹងបងប្អូនមិនភ័យថាអូញ៉ាំទៅខ្លាចខូចសុខភាពប៉ះពាល់ហើយនេះប៉ះពាល់នោះចាំមិនភ័យទេរាជនីកម្មុំគឺប្រភេទចំណីអាហារដែលបងប្អូនអាចញ៉ាំអស់មួយជីវិតគឺអាចញ៉ាំមួយជីវិតបានមិនមែនញ៉ាំតែរយៈពេល1ខែឬក៏ញ៉ាំ3ខែទៅឈប់ញ៉ាំមិនអត់ទេ No រាជនីកម្មុំផលិតឡើងគឺតម្រូវបងប្អូនហូបបានមួយជីវិតដើម្បីសុខភាពសម្រាប់បងបងស្ត្រីដែលញ៉ាំរាជនីកម្មុំជាប្រចាំពេលដែលគាត់អស់រដូវពេលគាត់ចាស់ទៅអស់រដូវទៅអត់មានបញ្ហាស្ពតឆ្អឹងជើងឆ្អឹងឆ្អែងទេអញ្ចឹងបានខ្ញុំបញ្ជាក់ជូនរាជនីកម្មុំញ៉ាំបានអ្នកនៅលីវអ្នកដែលមានស្វាមីនិងម៉ាអ៊ុំចាស់ចាស់ដែលអស់រដូវហើយពេលដែលគាត់ចាស់ចាស់ពេលដែលចាស់ចាស់អស់រដូវហើយឆ្អឹងរបស់គាត់អត់បង្កើតកាស្យូមទេអញ្ចឹងវាធ្វើឲ្យឆ្អឹងគាត់នឹងស្ពតពុកផុយជើងឆ្អឹងឆ្អែងអញ្ចឹងម៉ាអ៊ុំមកពិសារាជនីកម្មុំតាមួយទឹកឬក៏កន្លះខែហ្នឹងបញ្ហាស្ពតឆ្អឹងឆ្អែងឆ្អែងចាប់ដើមកាត់បន្ថយម្ដងទីម្ដងទីរហូតដល់បាត់តែម្ដងចា៎អញ្ចឹងនេះគឺលក្ខណៈពិសេសរបស់រាជនីកម្មុំឃូស៊ីនារីចា៎ brand ឃូស៊ីនារីរបស់ក្រុមហ៊ុនសុខភាពធម្មជាតិដែលបងប្អូនអាចប្រើប្រាស់ដោយទំនុកចិត្តបានចា៎សុខភាពល្អចា៎ស្បែកស្អាតចា៎កម្មុំម្ដងទៀតចា៎បំបត្តិបញ្ហាធ្លាក់សធំក្លិនរ៉ាំរ៉ៃចាលមោះចាជួយរដូវមកទៀងទាត់បំបត្តិបញ្ហារាំងរដូវចាកុំភ្លេចណាឃូស៊ីនារីឬក៏រាជនីកម្មុំរបស់សុខាធម្មជាតិគឺល្អលេខ1ចាដែលជាតម្រូវការដែលស្ត្រីនៅក្នុងប្រទេសកម្ពុជាយើងត្រូវការចាចូលឆាតចាចូលក្នុងប្រអប់សារទំនាក់លេខ2ខ្សែទីតាំងដើម្បីកក់យករាជនីកម្មុំរបស់អ្នកនាងថ្ងៃ10ចូលស្ទងបងប្អូនណាអញ្ចឹងនៅសល់តែប្រហែលថ្ងៃទៀតទេប្រហែលថ្ងៃទីទេរាជនីកម្មុំចូលស្តុកហើយឈុតតូច$35មាន2មុខបងប្អូនណាឈុតតូច$35មាន2មុខចាមានរាជនីកម្មុំមួយប្រអប់មានប្រេងបល័យអប់ស្បែកស្អែកស្បែកចាំសស្អាតនិងសម្រក់ខ្លាញ់ក្បាលពោះបំបត្តិសង្វាជួយមកដកឈុតធំមានរាជនីកម្មុំ2មុខចាមានប្រេងបល័យ2ដបតម្លៃតែ$65បងប្អូនណាចាអញ្ចឹងបងប្អូនកក់គឺមានការបញ្ចុះតម្លៃនិងមានការថែមច្រើនចាកុំភ្លេចណាចាកក់រាជនីកម្មុំទាំងអស់គ្នាដើម្បីទទួលបានផលិតផលល្អសម្រាប់ស្ត្រីជាពិសេសអ្នកដែលមានស្វាមីកុំអស់សង្ឃឹមកុំភ័យកុំព្រួយថាអូខ្លាចប្តីបែកចិត្តចាផលិតផលរាជនីកម្មុំឃូស៊ីរីគឺផលិតផលហៅប្តីទៅផ្ទះវិញចាប្រើទៅគឺដឹងតែពេញចិត្តតែប្តីទៅប្រពន្ធហើយមានទំនុកចិត្តទាំងអស់គ្នាណាចាអញ្ចឹងម្ដងទៀតកក់ទាំងអស់គ្នាណាដើម្បីបានការបញ្ចុះតម្លៃនិងថែមច្រើនពីរាជនីកម្មុំរបស់សម្ដេចធម្មជាតិឃូស៊ីរីអរគុណចាជម្រាបលាបងអូនបាយ